បាទសួស្តីបងប្អូនសិក្សានុសិស្សទាំងអស់គ្នាបាទថ្ងៃនេះយើងមកសិក្សានៅមេរៀនថ្មីជាបន្តទៀតបាទអញ្ចឹងថ្ងៃនេះខ្ញុំសូមលើកនៅ consonant មិនថាព្យញ្ជនៈអញ្ចឹងបងប្អូនសិក្សានុសិស្សប្រហែលជាដឹងហើយថានៅក្នុងព្យញ្ជនៈភាសាអង់គ្លេសមានប្រមាណទូបាទបើគេស៊ូពីអក្ខរក្រមកាលពីមេរៀនដំបូងមេរៀនទី1គឺខ្ញុំបានប្រាប់បងប្អូនរួចមកហើយបាទឥឡូវមកយើងមកសិក្សាបន្តទៀតគឺយើងសិក្សាទៅលើព្យញ្ជនៈអញ្ចឹងបងប្អូនត្រូវចាំថាអក្ខរក្រមផ្សេងអក្ខរក្រមអញ្ចឹងនៅក្នុងអក្ខរក្រមនោះគឺមានព្យញ្ជនៈហើយនិងស្រៈបាទអញ្ចឹងដែលព្យញ្ជនៈភាសាអង់គ្លេសហៅថា consonant អញ្ចឹងព្យញ្ជនៈនៅក្នុងភាសាអង់គ្លេសគឺមាន21ទូបាទអញ្ចឹងនៅក្នុងទូនីមួយៗគឺមានលំនាំប្រកបស្មើទៅនឹងអក្សរខ្មែរបាទអញ្ចឹងខ្ញុំនឹងរៀបរាប់នៅខាងក្រោមនេះនៅក្នុងវីដេអូរបស់យើងអញ្ចឹងបងប្អូនត្រូវទៅស្វែងយល់ទាំងអស់គ្នាហើយបងប្អូនអាចយកសៀវភៅកត់ចំណាំបាទអញ្ចឹងនេះគឺជាព្យញ្ជនៈនៅក្នុងភាសាអង់គ្លេសមាន21ទូដោយដែលខ្ញុំបានធ្វើនៅក្នុងវីដេអូនេះបាទអញ្ចឹងមានពី B ទៅដល់ Z អានឹងសម្រាប់ព្យញ្ជនៈហើយស្រៈយើងនឹងមាននៅខាងក្រៅវីដេអូនេះបន្តទៀតបាទអញ្ចឹង letter យើងប្រែថាអក្សរឬក៏អក្ខរក្រមអក្សរ how to read បាទ how to read បានថារបៀបអាន compare to ខ្មែរបានថាស្មើទៅនឹងអក្សរខ្មែរបាទអញ្ចឹងស្មើនឹងអក្សរខ្មែរអញ្ចឹងបងប្អូនអានេះអានថា B បាទ B វាស្មើនឹងបឬក៏បបាទបត្រីស័ព្ទប C ស្មើនឹងអក្សរកឬក៏ខហើយនឹងសបាទ D ស្មើនឹងដ F បាទ F គឺហជាងវបានថា for បាទ for G ស្មើនឹងអក្សរចជួG បាទ G ឬក៏ G H បាទ H ឬស្មើនឹងអក្សរហ J ស្មើនឹងចជួឬក៏ជួជាងយបាទជួឬជួណាអញ្ចឹងយើងបន្តមក K គឺកខខួបាទ L ស្មើនឹងលល M ស្មើម N ស្មើនឹងណ P ស្មើនឹងបពផបាទ Q បាទ for ឬក៏ for ខជាងវ for ខជាងវ for បាទ R ស្មើនឹងរឬក៏របាទ S ស្មើសឬក៏ស T តតួ V វឬក៏វ W V ឬក៏វបាទ V និង W នេះគឺដូចគ្នា X មានកជាងសខ្សហជាងសខ្សហសបាទអញ្ចឹងរឿងតោះបន្តិចបងប្អូនY ស្មើនឹង your ឬក៏ស្រៈ E ឬក៏ស្រៈ I បាទ Z ហជាងសសបាទសបាទអញ្ចឹងនេះគឺជាព្យញ្ជនៈរបស់យើងហើយស្មើនឹងអក្សរខ្មែរដែលខ្ញុំបានធ្វើនៅក្នុងវីដេអូនេះបាទអញ្ចឹងបងប្អូនគឺបានដឹងទាំងអស់គ្នាហើយបាទ
ឥឡូវយើងបន្តទៅមេរៀនបន្តទៀតបាទយើងទៅយល់ដឹងអំពីស្រៈម្ដងបាទនេះគឺស្រៈ vowel ចឹងស្រៈនៅក្នុងភាសាអង់គ្លេសមាន5ទូបាទចឹងមានអ្វីខ្លះបងប្អូនមើលនេះឃើញហើយបាទគឺ A ស្មើនឹងស្រៈ A ស្រៈ A ស្រៈ E E ស្មើនឹងស្រៈ I ឬក៏ A បាទ I ស្មើនឹងស្រៈ I ស្រៈ E ឬក៏ស្រៈ I ឬក៏ស្រៈ I បាទ E I I O ស្មើនឹង O ឬក៏ស្រៈ O ឬក៏ O តែម្ដងបាទ U O ឬក៏ U បាទអញ្ចឹងសម្រាប់មេរៀននេះខ្ញុំចែកចម្លែកទៅដល់បងប្អូនសិក្សាអនុសាសន៍តែប៉ុណ្ណេះបាទអញ្ចឹងរាល់ការខុសឆ្គងឬក៏ការបញ្ចេញនៅតង់អ្វីមួយបាទអញ្ចឹងក៏សូមខន្តីនៅអភ័យទោសដែរបាទអញ្ចឹងសង្ឃឹមបងប្អូននឹងធ្វើការរិះគន់ដើម្បីស្ថាបនានៅក្នុងវីដេអូនេះទាំងអស់គ្នាអញ្ចឹងសូមអរគុណនិងសូមគោរពលា